សូមក្រាបបង្គំប្រណម្យវន្តាឈ្មោះព្រះភគវីពុទ្ធាបានត្រាស់ធម្មនិយាមទុំនាមល្អល្អាង30មុខច្បាំងខ្ញុំសូមពរនាមួយរុន ជួយភព ជាតិក្រុមចុងក្រោយបារមីនាំឲ្យដឹងពេលវេលាត្រង់យាងកាន់ផ្ទៃស្មារតីល្អជាដឹងខ្លួនក្រុមគ្រាក្នុងគមមេត្តាពីរគឺព្រះភង្គវរលៈក្នុងគមស្មឹងស្មាតក្នុងធម៌បវរកាយាព្រះភង្គបែកទុយពីខ្នងមេត្តាឈួផ្ទៃភ្លឺថ្លាមេត្តារំបីបីអេរិយាបថនៃព្រះមេត្តាពេលគ្រប់មេសាសាស្តាចាដីមេត្តាត្រង់ឈរខោស្រីដតីប្រសូតបុនថ្លៃហរតីជ្រះថ្លាបួនសួន ឧស្យានទី ឋានប្រសូនក្នុងព្រៃរហូតជើស្រោតចេញការទេវតានិងមនុស្សថ្វាយសាធុការចក្រវាលបបតា ដកទា អ៊ូអប្រាំព្រះប្រសូតចងស្រោតយាងឈាន7ជុំហ៊ានឈួទិឧត្តរត្រួនក្រុមទិឋានក្លាហាន បវរ ទើបបានបន្តបនលើសីយនាថ6ប្រមាលតតមើលនិមិត្តទេវទូត4ពិតចិត្តគិតលះញាតបនកើតថ្ងៃណាថ្ងៃនោះត្រង់ឃ្លាតចិត្តឥតរវិតយានត្រាសាងភ្នោះ7ទីរោ ដាញ់បដោជាយាម ឥតមានទាំងទៀមក្នុងនាមអ្នកបួសកំណត់វេលាមិនអាចតិចហួស7ថ្ងៃនោះនឹងបានត្រាស់ដឹង8មហេសីគង់ ហើយបាយយ៉ាង ក្នុងថ្ងៃបានត្រាំងទ្រង់ច្បាស់ទីពឹងបាយយ៉ាងថាមាថ្វាយព្រះថ្ងៃនឹងហៅបាយត្រាំងដឹងបានបនមហេមា9ជួនភ័ព្វទ្រង់ទ្របស្បូវក្លៀងคล้ายជា បាំងឡើង គង់តាំងភាវនានៅគុលពោធិព្រឹកមាទឹងបូព៌ាទេពធីតាមាមកគ្រាសាយយន្ត10គប់ហរតីអាណាបានំ បរិកម្ម ប្រស្ចាំងសង្តេដឹងតន់ខ្យល់ចេញខ្យល់ចូលចិត្តមូលមិនភ័ណ្ឌដំណើរជាវ័នជន់ឆ្លងកាមា11ជំនួយ ពីព្រះ បារមីចាញ់មាអំប្រៃព្រមទាំងសេនាពុទ្ធធម្មបាវត្តត្រង់នេះអង្គចាបរិស័ទជ្រះថ្លាបាច់ការអភិសេក12មុនីអង្គទ្រង់ សម្រាប់ញានត្រៃវិញ ជាមានត្រង់ញានអណែកពិសាបណ្ណម័យកើតញានប្លែកប្លែកពោធិញានខ្ពស់ឯងក៏កើតធរណី13ខ្សាំថ្លៃគង់ក្នុងមហាឋានវិមុតខ្សែមសានអស់ឋាន7សប្តាហ៍ឋាន1លើកស្ទួយស្ថានទីចែកដីព្រះមនី7កង់លែង14ជួនព្រំជុំអារតនីសូមព្រះភគវីយាងត្រាសំដែងព្រះធម៌ប្រពៃ វិស័យ សូសែងទ្រង់ព្រមសំដែងដោយព្រហ្មវិហារ15ចាំច្បារទ្រង់ត្រាធម្មចាំងអីសីបតនំប្រិមិកទាយាឋានត្រៃរតនសារហੰ បូជា ថ្ងៃព្រះភគវីស្ថាបនាព្រះសង្ឃ16ទ្រង់គង់ត្រាំងអោវាទបដិមកស្អាងស្អាតអោវាទធរផងបេះ ដង ព្រះធម៌ពុនលឺចតុរងថ្ងៃនោះត្រូវត្រង់មៀងខាំងបណ្ណម័យ17ទ្រង់គង់វត្តចេតពុនប្រោដល់មហាជន និរន្តរប្រវតី ទ្រង់យកអរុណចេតពុនសួស្តីចេតពុនចិនស្រីអាស្រ័យជានិច្ច18ទ្រង់សំដែងបាដេហាយមកាំង អង្គចានិ គ្រាន់ រត់គេចនៅក្រុងសាវត្ថីប្រុងស្រីមិនតិចនេះគឺពុទ្ធកិច្ចសង្គ្រោះលោកកា19ត្រង់គង់ឋានត្រៃត្រឹងត្រែរីរំពឹងក្លឹងគុណមេត្តាសំដែងអភិធម្មស័ក្តិសមអស្ចារ្យថ្វាយព្រះមេត្តាសុខាអមតៈ20គឺព្រះអង្គទ្រង់ចាទេវលោកស្ដេចជាង ចូលមកដែនសង្ កសមហាជនច្រើនពិតយកចិត្តទុកដាក់បូជាគិរវៈអចលំចែកដោយ21គឺទ្រង់គង់ក្នុងសមាបត្តិព្រះញាណ ស្ងប់ស្ងាត់ លះកាន់លោកីអរហន្តផលដំកលប្រក្រតីឆាប់ក្តីយូរក្តីវិស័យពុទ្ធញាណ22ប្រមើមើក្រុមវេនៃឧប និស័យ សំសានដែលមានដោយព្រះករុណាសមាបន្តិញាណត្រួតសានកោតលៀនមានពីវារៈ23ត្រង់លៃវិន័យអញ្ញាបញ្ញត្តិ សិក្ខាតាម ការជ្រាបជាងមានរឿងកើតមុនខូចគុណសាវៈមានហេតុជាងលះទើបដាំងវិន័យ24អង្គរួនហរតីករណាជាដងទេសនាសាស្តាលោកលៃដើមរឿង ជាហេតុបង្កើត អត្តន័យជាដងប្របីលៃតាមហេតុការ25ត្រង់ប្រោដល់ពួព្រះញាតអង្គព្រះលោកនាថសំដែងបដិហាកំចាត់ មានអ្នក ព្រះញាតវង្សាទើបត្រាទេសនាគម្ពីរពុទ្ធវង្ស26ត្រង់គង់ធ្ងន់ក្នុងធម៌បរិស័ទណាល្អមានធម៌ ត្រសុ ត្រង់សាញ់ជាងតទួស្រស់ស្រួលដោយអង្គគិរវៈធរផងឈួត្រង់ព្រះធម៌27ត្រង់គង់ចាំវសា បើមាននរណា និមន្តដោយល្អពេលចេញវសាមុនយាងចេញចត្រង់ចំរើនពោត្រាំងលាអ្នកនោះ28ត្រង់គង់យ៉ាងមកចត់មុនផាត់ក្រោយផាត់គ្មានផ្លាត់ភ្លេចសោះបំពេញពុទ្ធកិច្ច គ្រប់យាមទាំងអង្គ ពុទ្ធកិច្ចសង្គ្រោះមនុស្សនិងទេវតា29ត្រង់គង់សោយមង្សៈក្នុងថ្ងៃត្រង់ដាក់នដ្ឋានកាយាបណ្ឌបាតចុងក្រោយជាទាន ថ្លៃថ្លា សោយរួមមង្សាហរតីបរិសុទ្ធ30អវសានត្រង់បានចូលឈានមុននឹងនិព្វានឈានច្រើនបំផុត 24 សែនកោសមាបានបរិសុទ្ធរួចហើយត្រង់ផុតរលត់សង្ខាអហង្រីខ្ញុំបងគុំវន្តាឈ្មោះព្រះភគវីព្រះធម៌ថ្លៃថ្លា ព្រមទាំង ព្រះសង្ឃភរផង់សីលាចិន្តាលំអន់ព្រះពុទ្ធនិយាមសូមឲ្យសំសានបដិបត្តិតាមធម៌សាសនាបវរ អដូច ព្រះនាមអរហង្គសម្មាមានការទាំងទៀមកែលែរវាងរវិតសូនបងសូមឲ្យសាសនាសម្មាសម្ពុទ្ធបរិស័ទមួមុនរួមចិត្ត ត្រត្រង់ថិតថេរ ចេរកាលអភិបាលដោយសង្ឃព្រមព្រៀងស្មោះត្រង់ចិត្តចង់សឹកខាសូមមនុស្សទេវតាមានការគោរពទាំងថ្ងៃទាំងយប់ក្នុងព្រះ សាសនា សូមបានសម្រេចដោយក្តីប្រាថ្នាអស់នៅតណ្ហាទុក្ខាចប់។